ត្រូវចាំទុកណាគ្មានជាតិសាសន៍ណាស្រឡាញ់ជាតិសាសន៍ខ្លួនឯងជាងយើងខ្លួនឯងទេបើយើងមិននាំគ្នាជួយស្រឡាញ់ទៅសង្ឃឹមគេមហាមិត្តណាមកស្រឡាញ់យើងមហាមិត្តដៃថែបនឹងវាគង់តែច្រេះចាប់ទេមហាមិត្តណាក៏ដោយតែយើងជាប្រជាពលរដ្ឋដែលជាមិត្តខ្លួនឯងណាមិនក៏មិនបង្កើតមិត្តខ្លួនឯងប្រជាជាតិនឹងជួបមុខគ្នាញញឹមញញែមគ្នាមកក៏មិនទៅជាសត្រូវនឹងគ្នាអីពូតដៃគ្នាសាមគ្គីគ្នាឯកភាពគ្នាការពារដែនអធិបតេយ្យភាពរក្សាបាននៅកិត្តិយសជាតិមុខមាត់ជាតិសណ្ដាប់ធ្នាប់ជាតិប្រឹងណាស់មើល10ឆ្នាំទៀតហ្នឹងយ៉ាងយូរចម្រើនចាប់ឈ្នះឲ្យតែយើងប្រឹងប្រែងប៉ុន្តែបើយើងមិនប្រឹងប្រែងទេអត់ទេអញ្ចឹងគឺថាខ្ញុំកណាននិយាយមកនេះមិនមែនរឿងធေါ်អីទេរឿងជាតិយើងព្រោះកម្មវិធីដែលយើងធ្វើនេះគឺថាប្ររពចំពោះជាតិអញ្ចឹងនិយាយឲ្យជាផ្នែកគំនិតជាតិហ្នឹងហើយចង់ជួយជាតិយើងតើមានធនធានមនុស្សមានធនធានមនុស្សហើយប្រកបដោយស្មារតីទទួលខុសត្រូវក្នុងការថែរក្សាការពារឬក៏ការលើកតម្កុំតម្កើងមុខមាត់ប្រទេសជាតិយើងអាហ្នឹងទើបប្រទេសជាតិយើងបានរីកមុខរីកមាត់ធំធាត់ឡើងវិញប៉ុន្តែបើយើងនៅតែដដែលអញ្ចឹងទេគឺថាសក្តីចម្រើនវាមិនកើតដល់ប្រទេសជាតិស្រុកទេសយើងទេហើយរៀនក៏ដូចគ្នាដែរយុវជននោះយុវជនរៀនខ្ញុំកណាត់មកទទួលស្គាល់ហើយថាយុវជនសប្តាហ៍ថ្ងៃគេចេះណាស់ប៉ុន្តែចេះឲ្យតែចេះប៉ុន្តែបើខ្វះស្មារតីជួយជាតិហើយគឺថាចេះនឹងអត់ហៅថាមានប្រយោជន៍ទេអានឹងហៅថាចេះដល់ណាក៏ដោយប៉ុន្តែបើជាមនុស្សវែកប្រឡោះដេកហ្នឹងគឺថាចប់ហ៎ប៉ុន្តែបើជាមនុស្សយោងស្រុកទោះតែចេះមិនខ្លាំងក៏គ្រាន់បើដែរហ្នឹងហើយក៏គ្រាន់បើដែរអញ្ចឹងយុវជនទាំងអស់ត្រូវធ្វើជាមនុស្សយោងស្រុកគឺខ្លួនឯងមួយជាផលប្រយោជន៍មួយនៃប្រទេសជាតិនឹងមួយជាចំណែកមួយយោងស្រុកយោងទេសហើយមានគំនិតមែនទែនគឺថាចេះដើម្បីជួយជាតិរបស់ខ្លួនអានឹងចាំបើយុវជនលោកអត់មានគំនិតយោងស្រុកទេពីណាកើតអីក៏កើតទៅវែកប្រឡោះដេកចាំតែហើយអើនឹងគ្រោះរបស់ប្រទេសវិញទេមិនមែនសំណាងទេមិនមែនភ័ព្វទេគ្រោះរបស់ប្រទេសពុទ្ធសាសនាតាំងនៅអាស្រ័យពុទ្ធមានមិកជនបរិស័ទទាំងឡាយបួសចម្ពោះមានភិក្ខុភិក្ខុនីសាមណេរឧបាសកបាសិកាដែលជាអ្នកគោរពពត់ប្រណិប័តនៅព្រះពុទ្ធសាសនាតាមកន្លងមុតពុទ្ធាវាទហើយព្រះតមានបុព្វាព្រះអង្គប្រកាសសម្ដែងនៃធម៌ជាកុសលក្តីនៅក្នុងចិត្តជាកុសលក្តីនៅក្នុងទីនេះដែលយើងបានធ្វើទានមករយៈកាល5ថ្ងៃមកនេះជាបុណ្យនៅក្នុងព្រះសូត្រដែលសរសើរអំពីដែលតែមានភាគសរសើរអំពីពលីផ្សេងដែលមនុស្សធ្វើពលីចំពោះព្រះរាជាក្តីចំពោះទេវតាក្តីចំពោះញាតិក្តីនេះហើយព្រះអង្គសើនៅផលរបស់ពលីកម្មនោះអញ្ចឹងណាតែយើងធ្វើពិធីទាំងអស់នេះមើលទៅបើយើងមើលទៅភ្នែកទៅទេហាក់បីដូចជាគ្មានសារៈខ្លឹមសារអីទេប៉ុន្តែបើយើងប្រើដោយធម្មចក្ខុគឺថាជាការធ្វើនៅពលីកម្មចំពោះពពកបុរសហ្នឹងគឺញាតិពលីធ្វើពលីកម្មចំពោះទេវតាទាំងឡាយដែលរក្សានៅដែនដីព្រៃព្រឹក្សាព្រៃភ្នំក្រំថ្មឬផែនដីទាំងមូលនេះឬក៏ប្រទេសទាំងមូលនេះហៅថាជាទេវពលីមិនមែន
ត្រឹមតែខ្មែរយើងឥឡូវហ្នឹងទេដែលវេលាមានស្រុកកើតភ័យនាំគ្នាធ្វើពិធីបុណ្យបួងសួងសុំសេចក្តីសុខអីហ្នឹងវាមានពីបុរាណមកហើយជាពិសេសក្នុងទឹកដីនៃប្រទេសរបស់យើងហ្នឹងគឺមានការបួងសួងការធ្វើនៅពលីកម្មផ្សេងដើម្បីប្រាថ្នានៅសេចក្តីសុខអញ្ចឹងមកដែររហូតដល់មានចម្រៀងនៃគេច្រៀងក្នុងរបាំពរាជទ្រព្យរបាំបួងសួងថាប្រទេសពុំសុខយើងបួងសួងថ្វាយណាពេលណាដែលប្រទេសមានភ័យការដែលត្រេះរិះរកនៅអបាយក្នុងការដោះស្រាយវាជារឿងមួយហើយប៉ុន្តែរឿងមួយទៀតគឺថាការដែលបដិស្ថានដល់វត្ថុស័ក្តិសិទ្ធិទេវតាដែលរក្សាប្រទេសនឹងឲ្យជួយរក្សាការពារបញ្ជានៅសង្គ្រាមកុំឲ្យវាកើតបន្តទៀតព្រោះថាសង្គ្រាមនេះវាដោះដូរមកវិញនៅការស្លាប់របួសរស់ក៏ពិបាកអន្តកាលផលរបស់សង្គ្រាមគឺបន្សល់ទុកនៅស្ត្រីមេម៉ាយកុមារកំព្រាជនគ្មានទីជម្រកមនុស្សពិការជនអនាថាបាត់បង់ផ្ទះសម្បែងដីធ្លីអីជាដើមទាំងអស់នេះជាផលវិបាករបស់សង្គ្រាមអញ្ចឹងក្នុងនាមយើងជាមនុស្សជាតិដូចគ្នានេះយើងតែងតែវាបង់ប្រាថ្នាបង់មិនចង់ឲ្យជួបមិនចង់ឲ្យស្គាល់នៅសុខសង្គ្រាមនោះទេចឹងហើយទើបនាំគ្នារកនៅអបាយណាដែលជាអបាយត្រូវក្នុងការដោះស្រាយនៅបញ្ហាសង្គ្រាមនេះសំបីតែយើងធ្វើទាំងអស់នេះប្រហែលថ្ងៃមុននេះហៅថាទេវបលីនេះឬក៏ញាតបលីនេះកាលពីសម័យពុទ្ធកាលមាននគរមួយឈ្មោះវេសាលីក៏ជានគរដែលធ្លាប់ប្រព្រឹត្តយកទេវវលីនេះមកជាគរុធរក្នុងការដឹកនាំរដ្ឋដែរបែបបិទថានគរនោះជានគរតូចទាបជាងនគរមគធៈជាងនគរវេសាជាងនគរខ្សាវត្ថីអីក៏ពិតមែនប៉ុន្តែនគរវេសាលីនេះមានវត្តប្រណិប័តចោកខ្ជួនដោយទេវពលីនោះអញ្ចឹងហើយគឺរាល់បច្ឆាមិត្តដែលនៅក្នុងនគរធំព្យាយាមបៀតបៀនរំលាយប្រទេសវេសាលីនឹងឲ្យបាត់បង់ពូជទៅមិនងាយនឹងធ្វើបានព្រោះតែអំណាចនៃការកាន់វត្តប្រណិប័តរបស់អ្នកស្រុកវេសាលីនឹងមុតមមនៅក្នុងទេវពលីនឹងជាករុធម៌មួយក្នុងចំណោមករុធម៌ផ្សេងទៀតដែលអ្នកស្រុកវេសាលីនឹងកាន់យកអញ្ចឹងយើងប្រទេសកម្ពុជាយើងវាធ្លាប់ជាអាណាចក្រដ៏ធំល្វឹងល្វើយមិនមែនជាប្រទេសទេណាជាអាណាចក្រនឹងធំណាស់ដែលយើងធ្លាប់មាន1,200,000 គីឡូម៉ែត្រការ៉េប៉ុន្តែសប្តាហ៍ថ្ងៃនៅសល់តែ100,000 ជាងទេណាសល់តែ100,000 ជាងទេអញ្ចឹងវាបាត់អស់11ដងបាត់អស់11ដងហ្នឹង8ដងនៅស្រុកសៀមសប្តាហ៍ហ្នឹង2ដងនៅណា5ដងនៅស្រុកសៀមសប្តាហ៍ហ្នឹងណា3ដងនៅនឹងលាវ2ដងនៅនឹងវៀតណាមដល់ថ្ងៃអញ្ចឹងគឺការបាត់បង់នេះវាជាកំហុសនៃការបែកបាក់សាមគ្គីគ្នារបស់យើងរបស់ប្រជាជាតិយើងនឹងហើយជំងឺបែកបាក់គ្នានឹងវាបន្តមកជាង500ឆ្នាំចុងក្រោយនឹងបែកបាក់គ្នារហូតដល់មើលមុខគ្នាមិនយល់ការបែកបាក់ណា
ជាពិសេសក្នុងសម័យកម្ពុជាប្រជាធិបតេយ្យសម័យខ្មែរក្រហមនោះយើងបែកបាក់មែនទែនណាយើងគិតមើលមិនបែកបាក់យ៉ាងម៉េចមនុស្សធ្លាប់គោរពលទ្ធិពុទ្ធសាសនាឬក៏ព្រហ្មញ្ញសាសនាឬក៏សាសនាដើមរបស់ដូនតាអីនោះបែរជាវាបង់ចោលគំតិចគំទីវត្តអារាមព្រះវិហារពុទ្ធបដិមាថាវត្ថុអរូបទាំងអស់ហ្នឹងកំទេចហើយក៏ហីទៅចាស់រហូតដល់មនុស្សទៅទៀតណាមនុស្សហ្នឹងគេមិនប្រើពាក្យថាសម្លាប់ទៅទៀតគេប្រើពាក្យថាកំទេចទៅទៀតកំទេចចោលទៅយកទៅកំទេចទាំងសម្បុកទៅទាំងអីទៅនេះចឹងរឿងហ្នឹងរឿងដែលយើងបែកបាក់គ្នាដល់បែកបាក់គ្នាលែងទុកចិត្តខ្មែរគ្នាឯងហើយក៏កាប់សម្លាប់ខ្មែរគ្នាឯងទៅត្រង់នេះហើយដែលធ្វើឲ្យប្រទេសជាតិយើងអន់ថយរហូតមកទល់នឹងសម័យបច្ចុប្បន្នទើបតែ20ឆ្នាំចុងក្រោយទៀតដែលយើងមើលទៅហាក់បីដូចជាមានសាមគ្គីភាពឯកភាពជាតិក្រនបើហើយក៏វាបន្សល់នៅទឹកដីដ៏ល្អពិសិដ្ឋក្នុងពេលបច្ចុប្បន្នដែលឲ្យយើងរស់នៅនេះប៉ុន្តែទោះតែប៉ុណ្្នឹងហើយក៏ដោយក៏នៅតែមានការឈ្លានពានទន្ទ្រានទីសំណាក់អ្នកដែលគេមានមហិច្ឆតាមិនចេះឆ្អើតឆ្អន់នោះជាបន្តអញ្ចឹងយើងមិនមានកម្លាំងអីធំដុំទៅតទល់ជាមួយនឹងគេទេក្រៅអំពីការពង្រួមសាមគ្គីភាពពង្រឹងស្មារតីជាតិនិយមដែលប្រកបដោយការស្រឡាញ់រាប់អានរបស់ប្រជាជាតិរវាងប្រទេសជាតិរបស់ខ្លួនហ្នឹងអញ្ចឹងស្មារតីពង្រួមនេះណាគឺគិតអំពីផលប្រយោជន៍ជាតិជាធំជាជាងផលប្រយោជន៍បុគ្គលហើយដើម្បីជួយជាតិយើងឲ្យសុខសាន្តបានតតែប្រជាជនក្នុងប្រទេសយើងនេះស្រឡាញ់រាប់អានគ្នាបើមានតែស្មារតីជាតិនិយមប៉ុន្តែប្រជាពលរដ្ឋស្អប់គ្នាបន្ទោសគ្នាបែងចែកជាបកជាពួកជាក្រុមទេជាតិនិយម100ឆ្នាំទៀតក៏នៅតែអន់ចឹងអញ្ចឹងគឺថាចាំបាច់ណាស់ត្រូវតែជាមនុស្សដែលស្រឡាញ់ជាតិសាសន៍ខ្លួនឯងមុនជាតិសាសន៍ណាដទៃខ្មែរយើងពេលខ្លះវាល្អជ្រុលជាមួយអ្នកដទៃប៉ុន្តែបែរជាមកក្តៅកាហាយជាមួយនឹងខ្មែរគ្នាឯងវាមានទម្លាប់អាក្រក់អញ្ចឹងមួយដែរបើឃើញជាតិសាសន៍ដទៃដែលគេនៅឯណាឯនោះគេមកធ្វើល្អបន្តិចបន្តួចដាក់ជាតិសាសន៍ខ្លួនឯងហ្នឹងអូស្រឡាញ់គេអស់ពោះអស់ពងហើយប៉ុន្តែបើសិនតែឃើញខ្មែរគ្នាឯងសាងប្រយោជន៍ឲ្យគ្នានឹងចាប់ផ្ដើមចំណែនកាច់មួលគ្នាអញ្ចឹងតែនេះមិនដឹងថាកពូជអាក្រក់ហ្នឹងវាកើតមកតាមណាទេខ្មែរយើងនោះប៉ុន្តែវាអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងនៅមានអញ្ចឹងហ្នឹងឯងហើយចេះមួលបង្កាច់បង្ខូចលាបពណ៌បង្កើតរឿងប្រឌិតរឿងឲ្យក្តៅក្រហាយតែជាមួយខ្មែរនិងប្រជាជនខ្លួនឯងហ្នឹងនេះមិនអញ្ចឹងដល់អញ្ចឹងហើយវាធ្វើឲ្យការបែកបាក់នឹងវាជាជំងឺរ៉ាំរ៉ៃបើមិនតិចច្រើនបើមិនច្រើនតិចឲ្យបាត់វាមិនបាត់ពីសង្គមខ្មែរយើងណាហើយមានបណ្ដាញសង្គមផ្សព្វផ្សាយអីចឹងទៅក៏ចេះតែប្រឌិតរឿងឲ្យតែមានរឿងធ្វើឲ្យចិត្តមនុស្សក្តៅក្រហាយហ្នឹងចេះតែកើតឡើង
ដោយដោះដូរអំពីផលប្រយោជន៍តិចតួចប៉ុន្តែជាទង្វើដែលបំផ្លាញគ្រឹះរបស់ប្រទេសគ្រឹះរបស់ប្រជាពលរដ្ឋនៅខ្មែរយើងជាប្រទេសដែលមានអរិយធម៌វប្បធម៌ចំណាស់ល្អផូរផង់រុងរឿងថ្កើងថ្កើងក្នុងទីនោះគឺផ្អែកលើសាមគ្គីភាពណាយើងមើលប្រាសាទបុរាណប្រាសាទអង្គរវត្តជាបឋមប្រធានដែលយើងមើលឃើញស្រាប់អ្នកខ្លះគេលើកមកថាគោវត្តនឹងគឺប្រើឆ្លើយសឹកក្នុងការកសាងអីអញ្ចឹងអានឹងរឿងថារឿងស្មានទេប៉ុន្តែជាចលករជាកម្លាំងដែលរុញស្ថាបត្យកម្មមហាសំណង់អស្ចារ្យនេះឲ្យកើតឡើងគឺធាតុផ្សំដ៏ចម្បងគឺសាមគ្គីភាពឯកភាពជាតិរវាងប្រជាពលរដ្ឋក្នុងសម័យកាលនោះទេព្រោះការកសាងអង្គរនឹងក្នុងសម័យនោះមានសិលាចារឹកខ្លះដែលគេទើបតែរកឃើញជាផុសតាងគឺថាបញ្ជាក់អំពីបិវត្តន៍របស់កម្មករដែលកសាងដែលធ្វើជាជាងនៅប្រាសាទអង្គរនឹងច្បាស់លាស់ណាមានបិវត្តន៍មានថ្ងៃឈប់សម្រាកតែត្រឹមត្រូវណាមិនមែនទៅគៀងកឆ្លើយសឹកឲ្យមកធ្វើទេហើយយើងធ្វើនេះព្រោះស្មារតីសាមគ្គីបានជាអង្គរវត្តនោះវាវិចិត្រល្អណាស់វិចិត្រប្រណិតល្អស្អាតណាស់ហើយកសាងអាណាចក្រនឹងទៅបានដោយសារការសាមគ្គីគ្នាទេមិនមែនដោយសារការបែកបាក់ទេតែនៅក្រោយមកដោយការបែកបាក់ហ្នឹងទៅសមត្ថភាពដឹកនាំប្រទេសជាតិក៏ទន់ខ្សោយសមត្ថភាពការពារដែនអធិបតេយ្យក៏ទន់ខ្សោយមនុស្សដែលគេមិនពេញចិត្តនឹងយើងគឺថាគេព្យាយាមលួចឆ្លៀតឱកាសហើយកណ្ដាំគ្រប់គ្រងនេះអញ្ចឹងប្រទេសណាក៏ដោយតែម្ចាស់ប្រទេសឆ្លោះគ្នាហើយគឺថាបើកដៃឲ្យចោលឈ្លានពានហើយព្រោះពាក្យដែលគេពោលឲ្យជួនទៅឆ្លោះគ្នាក្នុងសង្គមជាតិដោយលាតកំណប់បង្ហាញចោលអញ្ចឹងកាលណាតែសង្គមជាតិនឹងបែកបាក់ជាពួកជាក្រុមហើយអ្នកល្ងងបែកបាក់គ្នាមិនសូវបារម្ភទេបារម្ភអ្នកចេះព្រោះថាមនុស្សដែលចេះតែបែកបាក់គ្នាទៅគឺថាបង្កវិនាសកម្មធំធេងណាប៉ុន្តែបើសិនជារួបរวมសាមគ្គីគ្នាវិញអាហ្នឹងគឺថាបង្កើតឲ្យបានជាសមិទ្ធផលដ៏ល្អទៅចាស់ទៅចំពុទ្ធបរិស័ទទាំងអស់ស្រីប្រុសដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាឱកាសនេះសូមជ្រាបថាធម៌ទាំងឡាយកើតឡើងពីហេតុកាលណាអត់មានហេតុនិងផលអត់មានហេតុទេផលក៏វាមិនមានដូចថ្ងៃនេះអញ្ចឹងយើងជាអ្នកត្រូវការសុខសន្តិភាពអញ្ចឹងយើងក៏ចាប់ផ្ដើមបង្កើតឲ្យមានចលនាមួយតាមសហគមន៍តាមនិគមជនបទរបស់ខ្លួនណាឥឡូវយើងបដិញ្ញាចិត្តនាំគ្នាបួងសួងធ្វើបុណ្យដើម្បីឧទ្ទិសជូនដល់ទេវតាផងដល់ញាតិទាំងឡាយផងដើម្បីឲ្យអស់លោកអនុមោទនានៅបុណ្យដែលកើតឡើងពីការកសាងរបស់យើងនេះហើយជួយคุ้មគ្រងរក្សាការពារប្រទេសរបស់យើងឲ្យបាននៅសេចក្តីសុខផុតចាកអំពីភ័យ
ហ្នឹងគឺក៏ជាហេតុដែរណាជាហេតុថាយើងកំពុងតែធ្វើហេតុឲ្យកើតព្រោះបើយើងអត់ធ្វើហេតុទេវាគ្មានផលមកទេគ្មានផលមកទេហើយខ្មែរយើងពីមួយចំនួនទៅមួយចំនួននៅមានមនុស្សអញ្ចឹងមនុស្សដូចដែលយើងដល់ថ្ងៃហ្នឹងណានៅមានមនុស្សអញ្ចឹងមិនដាច់ទេមិនដាច់ទេសូម្បីតែសម័យខ្មែរក្រហមដែលគេលុបបំបាត់ជំនឿយ៉ាងម៉េចក៏ដោយក៏នៅតែនាំគ្នាលួចទៅកាត់ដើមកធៀងខេត្តមកធ្វើធុកអុជនៅក្នុងពិហារចាស់ចេតិយចាស់ដែលគេវាយកំទេចចោលហ្នឹងសម្បូងសម្រោងបួងសួងដែរបួងសួងចុះបួងសួងឡើងក៏បែកពលពតទៅប៉ុន្តែដល់តែវាសុកបាន10 20ឆ្នាំវាភ្លេចទៅក៏នាំគ្នាដើរខុសផ្លូវទៀតដែរបែកបាក់គ្នាទៀតដែរឥឡូវដល់មានសង្គ្រាមជាមួយប្រទេសឈ្លានពានអីទៅក៏នាំគ្នាងាកមកតែឃើញថានាំគ្នាធ្វើរឿងអញ្ចឹងវាគ្មានប្រយោជន៍វាគ្មានអីថាអត់ទេសម័យប្របាទជ័យវរ្ម័នទី2យាងចេញទៅធ្វើសឹកណាអគ្គមហេសីផងលោកព្រះនាមជ័យរាជទេវីក៏លោកនៅបួងសួងអីវាំងឯនេះដែរធ្វើពលីកម្មនៅប្រាសាទឯនេះដែរបួងសួងដើម្បីសុំនៅសេចក្តីសុខជូនដល់ស្វាមីទ្រង់ដល់ព្រះនគរទ្រង់រហូតដល់ព្រះអង្គហ៊ានយកជីវិតលោកដោះដូរជាមួយការបួងសួងទៅទៀតបានព្រះអង្គក្រោយមកក៏សោយទីបង្គត់ទៅទើបកូនណាជ័យម៉ានទី7លោកស្ថាបនាមហេសីជាបងបកើតយើងស្គាល់ថាព្រះនាងឥន្ទ្រទេវីនឹងឲ្យទៅជាអគ្គមហេសីបន្តមានតាំងពីអើយមកណាមានតាំងពីអើយមកដោយបកូនណានៅឧដុង្គយើងនៅប្រាថ្នាបួងសួងឲ្យតែស្រុកទេសផុតពីកណ្ដាប់ដៃគ្រប់គ្រងរបស់វៀតណាមនិងសៀមសម័យនោះក៏សាងវត្ត100នៅក្រុងឧដុង្គអញ្ចឹងចាំមិនវត្តនៅក្រុងឧដុង្គជាប់គ្នានេះយើងឆ្ងល់វត្តអីក៏ចិត្តគ្នាស្ដេចលោកលាបំណន់ដែរអញ្ចឹងការសុំហ្នឹងវាអញ្ចឹងដែរវាជាប្រវេណីរបស់ជនជាតិយើងវាមិនមែនជាប្រវេណីរបស់ពុទ្ធសាសនាទេណាកុំឲ្យច្រឡំគ្នាខ្ញុំកណាត់មកវិយដាច់វាជាប្រវេណីរបស់ជនជាតិយើងប្រវេណីរបស់ពុទ្ធសាសនាព្រះអង្គមិនសម្ដែងឲ្យយើងធ្វើបែបហ្នឹងទេព្រះអង្គមានសម្ដែងខ្លះដែរនៅក្នុងព្រះសូត្រអំពីផលនៃទេវពលីអំពីអីអញ្ចឹងទៅប៉ុន្តែដែលយើងធ្វើទាំងអស់នេះគឺភាគច្រើនជាប្រវេណីរបស់ដូនតាយើងដែលបន្សល់ទុកមកដែលជាទំនៀមឲ្យយើងកាន់យកប្រព្រឹត្តយកតាមហើយបើអត់ប្រយោជន៍គាត់មិនធ្វើទេណាដូនតាយើងគាត់បោះបង់ចោលយូរណាស់ហើយប៉ុន្តែអាស្រ័យវាមានប្រយោជន៍គ្រាន់តែប្រយោជន៍វាដូចជ្រុងមួយនៃប្រយោជន៍ដែលវាមានព្រោះយើងកុំឲ្យទាញយកអាផលទាំងអស់ហ្នឹងមកធ្វើជាពហុបំណងដែលមិនអាចបានទេដោយគ្រូពេទ្យអញ្ចឹងគ្រូពេទ្យគាត់ចេះតែព្យាបាលរោគចេះតែផ្សំថ្នាំណាប៉ុន្តែគាត់ចេះគូប្លង់អាសញ្ញើគាត់ចេះគណនាការកសាងប្លង់សំណង់អគារស្ថាបត្យកម្មគ្រូបង្រៀនគាត់ចេះបង្រៀនប៉ូលីសគាត់អ្នកមើលការសណ្ដាប់ធ្នាប់សន្តិសុខអីជាដើមឃើញទេទាហានអ្នកការពារដែនអធិបតេយ្យភាពទឹកដីនឹងគឺថាមនុស្សម្នាក់មាននៅប្រយោជន៍និងសមត្ថភាពរៀងខ្លួនយ៉ាងហ្នឹងយ៉ាងណាមិញវត្ថុស័ក្តិសិទ្ធិ
ទេវតារុក្ខរៈព្រៃភ្នំបង់បត់ហ្នឹងក៏មានអត្ថៈរបស់គាត់ហ្នឹងមួយផ្នែកណាមួយទៅជួយជាជំនួយស្មារតីអឺជួយការពារនៅភ័យអន្តរាយធំឲ្យคล้ายមកជាតូចបើតូចហើយឲ្យคล้ายទៅជាអត់រឿងអាហ្នឹងចឹងបើចង់ឲ្យលោកតែជួយឲ្យបានគ្រប់បំណងដែលយើងចង់បាននោះវាមិនអាចទេអាម៉េចប្រុងយកចេកមកស្និតទៅសុំឲ្យគេជួយឲ្យបានអង្គុយតែជួយយើងគ្រប់រឿងហ្នឹងអាម៉េចហើយយើងគិតលេងទេណាអាម៉េចប្រុងថាចេកមកស្និតធូប3សរសៃទៀនមួយគូហ្នឹងមិនប្រុងឲ្យទេវតាជួយសពជួយគ្រប់ជួយតាំងពីឈឺដៃឈឺជើងជួយតាំងពីរកស៊ីមានបានលក់ដីអាចជួយសពអញ្ចឹងដែរគេគិតមើលវាមិនអាចទេប៉ុន្តែក៏មានចំណែកណាមួយដែលគេជួយបានគេជួយយើងដែរណាកុំនិយាយដល់ទេវតាដែលយើងមើលមិនឃើញចាប់មិនបានព័ទ្ធមិនត្រូវត្រឹមតែមនុស្សគ្នាឯងហ្នឹងក៏គេជួយយើងមិនបានគ្រប់រឿងដែរគ្រូបង្រៀនជួយបានតែបង្រៀនកូនយើងទេគ្រូពេទ្យជួយបានតែពេលព្យាបាលរោគយើងទេតែមានទំនាស់ដីធ្លីទៅឲ្យគ្រូបង្រៀនហើយនឹងគ្រូពេទ្យទៅដោះស្រាយមិនកើតទៅរកអាជ្ញាធរពាក់ព័ន្ធផ្សេងទៅទៀតចឹងទៅហ្នឹងរឿងវាអញ្ចឹងចាំមិនពុទ្ធមេមិកជនជាពិសេសប្រជាពលរដ្ឋខ្មែរយើងមកច្រើនតែច្រឡំថាវត្ថុតែមួយអាចជួយសពជួយគ្រប់វាអត់ទេមិនមានទេទៅតាមអត្តដែលគេអាចជួយបានទៅតាមជំនាញដែលគេអាចជួយបានតែมันអាចថាមួយរឿងគ្របដណ្ដប់គ្រប់យ៉ាងគ្រប់រឿងហ្នឹងគឺมันអាចទេណាប៉ុន្តែរឿងទាំងអស់នោះណាជារឿងបន្ទាប់បន្សំទេបើចង់ឲ្យជាតិបានសុខគឺរក្សាការឯកភាពជាតិឲ្យបាននឹងសុខហើយទោះសត្រូវ100 1000 1លានមិនក៏មិនងាយនឹងធ្វើជុះធ្វើភ្លៀងឲ្យដល់ប្រជាជាតិយើងបានទេបើដរាបណាប្រជាជាតិយើងរក្សានៅឯកភាពជាតិឲ្យបានប៉ុន្តែបើរក្សាឯកភាពជាតិមិនបានទេគឺថានឹងចាប់ហើយដោយរឿងសពថ្ងៃរឿងសុកសៀមខ្មែរអញ្ចឹងយើងធ្វើដូចភ្ញាក់ផ្អើលណាស់បើអាត្មាមិនភ្ញាក់ផ្អើលទេព្រោះជាតិនោះវិញចង់ស្រាទៅហើយតាំងពីមកសុំដីយើងនៅរហូតទល់គេយកដីយើងអស់អញ្ចេះតិចទៅហើយអញ្ចឹងតែគេចង់បានបន្តទៀតមានរឿងអីដែលចម្លែកឲ្យតែយើងធ្វេសប្រហែសគេយកអញ្ចឹងឯងគិតមើលសៀមមានប្រទេសពីណាមកមិនបានពីភូមិមាខ្លះបានពីខ្មែរខ្លះបានពីលាវខ្លះក៏កើតជាប្រទេសទៅហើយចេះតែវាយគ្របដណ្ដប់ឆ្លៀតឱកាសគេចោះទុនខ្សោយចេះតែរុករៀនឆ្រៀនបំពេញមកគ្រប់គ្រងមកកាន់កាប់អញ្ចឹងទៅហើយយើងទៅសេជាស្រីបចោបានអីមកវិញអត់ទេជីតលសឹកអណ្ដាតយើងទៀតក៏តែគេយកបានគេយកហើយគេអត់ខ្វល់ទេហើយជេរបានជេរទៅជេរមិនសួរហត់គាំងបេះដូងស្លាប់ទៀតអញអ្នកយកបានដីអញ្ចឹងហើយយើងចម្លែកអីបើគេយកយើងបើគិតលេងជាង30 ខែដែរណាហើយអញ្ចឹងគេគេធ្វើអញ្ចឹងគេចរិតអញ្ចឹងបានតែគេយកដីយើងបាននោះណាអញ្ចឹងក៏អត់មានរឿងចម្លែកទេអត់រឿងចម្លែកទេប៉ុន្តែអារឿងនៃចម្លែកនេះយើងជាម្ចាស់ទៅវិញទេ
ទាំងដែលដឹងថាការបាត់បង់ហ្នឹងមកពីការបែកបាក់គ្នាប៉ុន្តែនៅតែដដែលយើងនៅតែមិនចេះរៀងចេះតែឆ្កឹះឆ្កៀលឲ្យតែបែកបាក់គ្នាចេះតែធ្វើឲ្យតែក្តៅក្រហាយគ្នាឯងទៅអញ្ចឹងទៅក៏គេជៀសឱកាសយកទៀតដែរប៉ុន្តែបើតែយើងឯកភាពគ្នាសាមគ្គីគ្នាជឿជាក់ខ្មែរនឹងខ្មែរគ្នាឯងងាយទេងាយទេយកមិនបានទៀតទេចឹងអាត្មាសូមដាស់តឿនអស់លោកទាំងអស់ថាមានតែការឯកភាពសាមគ្គីភាពគ្នាទេបានតែថែដីប៉ុណ្ណឹងគង់ណាហើយបើមិនឯកភាពគ្នាទេមិនប្រឹងប្រែងទេអានឹងវាចេះបាត់បន្តអញ្ចឹងហើយបើមិនបាត់ជំនាន់ហ្នឹងក៏គង់តែ2 3ជំនាន់ទៀតល្បេះល្បួចខ្លះទៀតហើយបើសិនតែមិនបើនៅតែបែបហ្នឹងយើងសពថ្ងៃអត់សូវប្រឹងប្រែងទេណាវាអត់ស្រស់ដៃគ្នាអ្នកប្រឹងហើយមិនមែនថាអត់ទេមានអ្នកប្រឹងដែរប៉ុន្តែអ្នកដែលដេកខួចហ្នឹងវាច្រើនដែរប្រជាជនតិចហើយអ្នកបោឡែវ៉ាសែវាច្រើនអ្នកខំប្រឹងវាតិចទៅមិនរួញវៀតណាមគេមានប្រជាជនដល់100 លាននាក់ហើយសៀមមានជាង70 លាននាក់ហើយមិនធ្វើអីទេបើគ្រាន់តែគេលើកតែមនុស្សទាំងអស់មកជាន់ក៏យើងងាប់ដែរហើយយើងមានប្រជាជនតែត្រឹមប្រមាណអត់ដល់20ប៉ុណ្ណឹង17នោះសំគេផ្សំឯងខ្លះទៀតសល់ពីចាមខ្លះទៅសល់ពីតាណាតណីខ្លះមកនេះហើយប្រជាជនតិចបើខ្លាំងអត់អីទៀតប៉ុន្តែសបោអ្នកខ្ជិលសពខ្ជិលគ្រប់បើក្មេងៗខ្ជិលតាំងពីរៀនឡើងគូសាតែរឿងជួបជុំគ្នាគោះកែវគោះចានអីសបោអាសាណាយប់បន្លប់ស្មានណាក៏អាសាដែរអត់ខ្ជិលទេខែបុណ្យក៏ដោយខែមិនបុណ្យក៏ដោយខែតនេដោយខែមិនតនេឆ្លៀតតែហ្មងប៉ុន្តែរឿងធ្វើប្រយោជន៍ដល់ជាតិអីហ្នឹងគឺថាយើងមិនសូវទេហើយយើងថាយើងស្នេហាជាតិអីវាអត់ទេរឿងហ្នឹងរឿងមិនទេឧទាហរណ៍រឿងចិញ្ចឹមគោទៅចាចិញ្ចឹមគោប្រឡែងឲ្យគោដើរពេញតែផ្លូវហ្នឹងអត់មានគិតថាសត្វចិញ្ចឹមនឹងវាបង្ករឿងបង្ករាវឲ្យដល់អ្នកដែលគេបើកបរលើដងផ្លូវធ្វើឲ្យគ្រោះថ្នាក់បាត់បង់ជីវិតអីគេអត់យើងអត់មានគិតទេយើងចេះតែស្រួលដឹងតែស្រួលចឹងគ្រាន់តែចិញ្ចឹមគោខ្ជិលនឹងមើលទៀតទៅសប្ងៃណាប្រឡែងចោលចឹងតែនឹងអាហ្នឹងឯងត្រង់ហ្នឹងដែលគេហៅខ្ជិលសម្រាមចឹងសម្រាមខ្ជិលយកដាក់ធុងគុយតាណាបោះចោលទៅក្នុងទៅងាយអាហ្នឹងគឺរឿងខ្ជិលអញ្ចឹងបានតែតាមដងផ្លូវសឹកតែសម្រាមហ្នឹងវាមិនដែលសម្រាមហ្នឹងកបីវាយកមកបោះចោលមានមនុស្សអញ្ចឹងដែលឃើញកបីវាដែលយកស្ពាយថង់ទៅបោះចោលលើផ្លូវអត់ទេមានមនុស្សហើយកើតពីអីកើតពីខ្ជិលហ្នឹងបើអាសានេះអត់ទេអត់មានសម្រាមអីចឹងទេណាអានេះចានេះចឹងរឿងទាំងអស់ហ្នឹងគឺមកពីអីមកប្រជាជនយើងវានៅមានកម្រិតពីណាដែលគេឃើញយើងនៅមានកម្រិតចឹងគេចេះតែចង់បានពួកគេធ្លាប់បានតែបានណាគេធ្លាប់យកបានពេលណាដែលគេឃើញយើងអញ្ចឹងគេយកបាន
ចឹងគេចេះប្រធូរចេះតែបដូរពិធីសាស្ត្រចេះតែបន្ថយយកមកទៀតមកបើជេរឲ្យបានដីគេអង្គុយតែជេរបាត់ហើយគេមិនបាច់បើឆ្លោះគ្នាឲ្យបានដីជេរគ្នាឲ្យបានដីគេបង្កើតក្រសួងជេរក្រសួងឆ្លោះគ្នាដើម្បីដីនឹងវិរិយប៉ុណ្ណាអត់ទេបានតែរឿងហ្នឹងរឿងប៉ោចទេសឹកតែតដោកឆ្អែតទៅពោះកបីទេអញ្ចឹងគឺថាម៉េចគឺថាត្រូវតែសាមគ្គីគ្នាត្រូវតែប្រឹងប្រែងម្នាក់ហើយជៀសប្រើរបស់គេឲ្យបានចេះណាខ្លួនឯងមានអីប្រើទៅតាមពិតប្រជាពលរដ្ឋយើងបើជៀសបានល្អណាស់គេហៅថាអ្វីដែលថាយើងមានមិនចាំបាច់ប្រើយើងប្រើខ្លួនយើងកុំកុំកុំថាកុំឲ្យធ្វើជាមនុស្សខ្វះរបស់គេមិនបាននោះណាហើយផលិតផលជាតិនេះល្អក្តីមិនល្អក្តីចិត្តតំណងគ្នាប្រើទៅជួយគ្នាយូរគង់តែល្អទេព្រោះគ្មានអ្នកណាកើតមកល្អស្រាប់ទេប៉ុន្តែត្រូវចាំទុកគ្មានជាតិសាសន៍ណាស្រឡាញ់ជាតិសាសន៍ខ្លួនឯងជាងយើងខ្លួនឯងទេបើយើងមិននាំគ្នាជួយស្រឡាញ់ទៅសង្ឃឹមគេមហាមិត្តណាមកស្រឡាញ់យើងមហាមិត្តដៃថែបហ្នឹងវាគង់តែច្រេះចាប់ទេមហាមិត្តណាក៏ដោយតែយើងជាប្រជាប្រដ្ឋដែលជាមិត្តខ្លួនឯងណាមិនក៏មិនបង្កើតមិត្តខ្លួនឯងប្រជាជាតិហ្នឹងជួបមុខគ្នាញញឹមញញែមគ្នាមកកុំតែជាសត្រូវនឹងគ្នាអីពួតដៃគ្នាសាមគ្គីគ្នាឯកភាពគ្នាការពារដែនអធិបតេយ្យភាពរក្សាបាននូវកិត្តិយសជាតិមុខមាត់ជាតិសណ្ដាប់ធ្នាប់ជាតិប្រឹងណាស់មើល10ឆ្នាំទៀតហ្នឹងយ៉ាងយូរចម្រើនចាប់ឈ្នះឲ្យតែយើងប្រឹងតែប៉ុន្តែបើយើងមិនប្រឹងប្រែងទេអត់ទេហើយរៀនក៏ដូចគ្នាដែរយុវជននោះយុវជនរៀនខ្ញុំកណាត់អាត្មាទទួលស្គាល់ហើយថាយុវជនសប្ងៃគេចេះណាស់ប៉ុន្តែចេះឲ្យតែចេះប៉ុន្តែបើខ្វះស្មារតីជួយជាតិហើយគឺថាចេះនឹងអត់ហៅថាមានប្រយោជន៍ទេអានឹងហៅថាចេះដល់ណាក៏ដោយប៉ុន្តែបើជាមនុស្សវែងប្រឡោះដេកគឺថាចប់ណាប៉ុន្តែបើជាមនុស្សយោងស្រុកទោះតែចេះមិនខ្លាំងក៏គ្រាន់បើដែរនេះយ៉ាក៏គ្រាន់បើដែរចឹងយុវជនទាំងអស់ត្រូវធ្វើជាមនុស្សយោងស្រុកគឺខ្លួនឯងមួយជាផលប្រយោជន៍មួយនៃប្រទេសជាតិនឹងមួយជាចំណែកមួយយោងស្រុកយោងទេសហើយមានគំនិតមែនតើគឺថាចេះដើម្បីជួយជាតិរបស់ខ្លួនអានឹងចាំប៉ុន្តែបើយុវជនលោកអត់មានគំនិតយោងស្រុកទេពីណាកើតអីក៏កើតទៅវែកប្រឡោះដេកចាំតែហើយអើនឹងគ្រោះរបស់ប្រទេសវិញទេមិនមែនសំណាងទេមិនមែនភ័ព្វទេគ្រោះរបស់ប្រទេសណាប៉ុន្តែបើយុវជនមានស្មារតីជាតិនិយមមានស្មារតីប្រកាន់ខ្ជាប់ក្នុងផលប្រយោជន៍ជាតិមានស្មារតីក្នុងការជួយជាកម្លាំងជាចលកររបស់ជាតិជាធំអាហ្នឹងគឺរុងរឿងហើយដូចជប៉ុនអញ្ចឹងណាជនជាតិជប៉ុននេះជាជនជាតិដែលគេស្មោះត្រង់នឹងជាតិគេណាស្មោះត្រង់ជាតិគេណាបើយើងពីដើមក៏អញ្ចឹងដែរប៉ុន្តែវាទៅតែក្រោយមក500ឆ្នាំចុងក្រោយទេដែលចេះតែងងឹតងងុលរហូត
ដូចត្រូវស្នាមសណ្តំគេអញ្ចឹងលែងស្គាល់ជាតិលែងស្គាល់កំណើតខ្លួនឯងចេះតែចង់តែភ្លេចចេះតែមើលងាយជាតិខ្លួនឯងចេះតែបន្ថោកបន្ទាបជាតិសាសន៍ខ្លួនឯងហើយការបន្ថោកបន្ទាបរបស់យើងហ្នឹងគឺថាវាចេញពីក្នុងចិត្តយើងវាអត់ពេលខ្លះមិនធ្វើកាយវិការឲ្យគេដឹងទេប៉ុន្តែវាចេញពីក្នុងចិត្តទេសារដាក់ផលិតផល5ប្រទេសឲ្យមើលអាមេរិកជប៉ុនអូស្ត្រាលីបារាំងខ្មែរផលិតផលដូចគ្នាដាក់5ប្រទេសនឹងសាកអូមរើសយកផុសគេអស់អាផុសឯងបើមិនសល់ជួនកាលឲ្យតែគេលឺទៅអូថ្នាំមកពីអាមេរិកមិនមានចេះតែទិញលេទៅហើយមើលមិនដាច់ផងទេអសរនោះបើគេដាក់ថ្នាំព្រោះក៏មិនដឹងចេះប៉ាកែហើយប៉ាកែអីចឹងទៅផលិតផលនេះផលិតផលនោះអីទៅប៉ុន្តែវាអត់ទេតែស្ករសអញ្ចឹងណាស្ករសវាគ្មានមកគ្រាន់បើជាស្ករត្នោតអីទេហ្នឹងហើយហើយយើងអត់យើងវាមើងងាយជាខ្លួនឯងពីក្នុងកាពះក្នុងពវៀននេះតែអត់ដឹងខ្លួនឲ្យតែស្អីផុសខ្មែរដឹងតែអន់ដឹងតែមិនកើតអាមកពីគេដឹងតែគ្រាន់បើអញ្ចឹងតែមកនេះអញ្ចឹងល្មមឈប់ទេហើយទុកឲ្យយូរជាងនឹងទៀតទៅខេងលោវាអាលីអាលុតជាងនឹងទៀតហ្នឹងហើយល្មមឈប់តែល្មមឈប់តែងាកមកជួយគ្នាក្នុងការរក្សាកិត្តិយសមុខមាត់ជាតិយើងពីឥឡូវនឹងវិញទៅទៀតណាទៀតណាមកណាហើយកុំធ្វើអីតាមកំហឹងមនុស្សតែពេលខឹងណាដូចមនុស្សឈួតអញ្ចឹងគិតអីមិនបានដល់ទេត្រូវរកសតិសម្បញ្ញៈមកដោះស្រាយដូចយើងឃើញសៀមឈ្លានពានយើងខឹងអញ្ចឹងណាខឹងតែមាត់តែមួយជាទឹកដាសាវាបានអីមកទេចេះតែគួយត្រេះរិះវិញថាវាមកពីអីបានតែគេហ៊ានធ្វើអញ្ចឹងដាក់យើងអញ្ចឹងបើយើងដឹងចំណុចខ្សោយរបស់យើងហើយត្រូវខំប្រឹងកែប្រែចំណុចខ្សោយរបស់យើងនេះឲ្យទៅជាចំណុចដែលសត្រូវមិនហ៊ានមាក់ងាយមិនហ៊ានងាក់ងាយអញ្ចឹងដូចជាផលថ្ងៃនេះលោកអគ្គមហាបាសិកាព្រឹទ្ធពន្ធសានិងលោកទាអុកញ៉ាលោកបានផ្ដេសផ្ដើមធ្វើនេះជាប្រពៃណីជាបវេណីរបស់ជនជាតិខ្មែរយើងដែលលោកបង្កាន់មកអំពីបុរាណមកហូរហែមកហើយជាស្មារតីមួយជួយជាកម្លាំងចិត្តឲ្យយើងមានកម្លាំងចិត្តក្នុងការការពារដែនអធិបតេយ្យភាពរបស់យើងបន្តទៀតហើយក្នុងការជាជលករមួយជំរុញឲ្យកម្លាំងផ្លូវចិត្តយើងក្នុងការជួយអភិវឌ្ឍប្រទេសជាតិយើងបន្តទៀតដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋទូទាំងព្រះនគរឲ្យបានជួបតែនូវសេចក្តីសុខសេចក្តីចម្រើនអស់កលជានិច្ចអង្វែងតរៀងទៅ